ចូលវគ្គទី2ភូមិអង្ជូអង្ជូតបាទអ្នកណាឈ្មោះប្រាំហួយប្រាំហួយម៉ែឯងម៉ែម៉ែអ្ហ៎ម៉ែឈ្មោះអង្គហួយអឹមហួយអឹងប៉ៅអឹងប៉ៅអឹងប៉ៅអឹមប៉ៅប៉ៅនឹងវោទេហ៎មិនដាក់ស្អាវទេណាបាទអឹមប៉ៅសុំបើកផ្លូវប្រទេសចាស់មួយខ្សែដែលមានឈ្មោះអៀងសម្បូរបានបិទប្រជាពលរដ្ឋចំនួនប្រមាណហ្នឹងណាប្រជាពលរដ្ឋប្រមាណនៅក្នុងភូមិអង្គអង្ជូអង្គជូតឯណាពុកមិនឃុំណៃណាពុកមិនឃុំអង្គជូតអើយអានេះភូមិភូមិអង្គជូតច្រឡំបាទភូមិនៅក្នុងឃុំចំបៃតដែរទេបាទអ៊ំពុកមិនភូមិតើរឿងនេះយ៉ាងម៉េចមើលប្រាប់ខ្ញុំមើលបាទរឿងនេះវាបាត់យូរហើយប៉ុន្តែឥឡូវហ្នឹងទៅដល់ម្ចាស់ដីពីខាងក្រោយហ្នឹងថាវាចង់ធ្វើផ្ទះចង់ធ្វើអីឥឡូវអ្នកណាអៀងសម្បូរមកទេអៀងសម្បូរអត់មកហៅឲ្យចុះកូនឯងកូនឯងហ៎កូនឯងសម្បូរហ៎កូនឯងឈរមើលឲ្យម៉ែគាត់អង្គុយទៅរឿងហ្នឹងយ៉ាងម៉េចមើលពុកមិនភូមិបាទរឿងហ្នឹងវានេះវាបាត់ដល់ផ្លូវហ្នឹងហើយគាត់ចង់ឆ្លងមើលឡើងផ្លូវហ្នឹងឡើងប្លង់ណែបងមើលមើលផ្លូវហ្នឹងមាននៅក្នុងប្លង់មេទេមានតែអីដល់មាននៅក្នុងប្លង់មេហើយចុះអ្នកណាអ្នកបាត់អានេះបាត់ហើយចុះមិនកូនហ៎បាទធ្វើឥឡូវនៅក្នុងប្លង់គូលរបស់យើងមានអាប្លង់គូលយើងមានហើយពុកមិនឃុំមើលពុកមិនឃុំមើលមើលឥឡូវប្លង់គូលរបស់យើងនេះមានហើយបងប្អូនប្រជាពលរដ្ឋនៅតំបន់នេះទទួលបានប័ណ្ណកម្មសិទ្ធិរឹងអស់ហើយនៅបានអស់ហើយអត់ដល់បានឥឡូវខ្ញុំបញ្ជាក់ណាខ្ញុំបញ្ជាក់លោកភូមិបាលផាតសេរីចាំជាមួយនឹងពុកមិនឃុំពុកមិនភូមិលោកអភិបាលស្រុកលោកអភិបាលស្រុកដាក់កៅអីចំពីមុខខ្ញុំរឿងអីរឿងអីបាទទុកសិនមិនបាច់ទេមិនបាច់ទេបងដឹងតោះបងដឹងបាទឥឡូវពុកមិនឃុំពុកមិនភូមិលោកអភិបាលស្រុកភូមិបាលបងអត់ដឹងថាម៉ែខាងនេះគាត់ទៀមទាត្រូវឬក៏ប្អូនខាងនោះគាត់បិទត្រូវឬក៏ខុសបងអត់ដឹងទេប៉ុន្តែបងយកច្បាប់មកនិយាយណាពុកមិនឃុំបាទប្លង់គូលមុននឹងផ្ដល់ប្លង់កម្មសិទ្ធិទៅឲ្យពុកម៉ែយើងម្នាក់ម្នាក់គឺយើងបានផ្ដិតមេដៃព្រំរួចតាន់បិទមេដៃព្រំរួចហើយគឺយើងមានប្លង់គូលមួយសម្រាប់ទៅលើសំណៅផ្លូវសាធារណៈបរដ្ឋតាន់ណាខ្ញុំឲ្យភូមិបាលមន្ទីរសុរិយាដីចាត់ចែងជំនាញផាតចុះយកបានឬក៏យកប្លង់គូលទាំងអស់នេះមកបញ្ជាន់រួចហើយឲ្យពុកម៉ែរបស់យើងនៅតាមព្រំដីនេះបោះបកគោលព្រំរៀងខ្លួនទទួលស្គាល់នៅក្នុងចំណែកដីណាដែលគាត់បានប្រិតមេដៃទទួលស្គាល់នៅក្នុងបានរឹងក្រៅបានរឹងអត់អនុញ្ញាតឲ្យទេជាដីសាធារណៈរបស់រដ្ឋត្រូវយកមកវិញតែប៉ុណ្ណឹងបានតើនេះលោកយាយលោកតាពុកម៉ែខ្ញុំនិយាយប៉ុណ្ណឹងឯកភាពទេបាទប្អូនខាងនេះក៏មិនដឹងថាឯងខុសឬក៏ត្រូវម៉ែខាងនេះខុសក៏ត្រូវខ្ញុំមិនដឹងទេប៉ុន្តែបងសូមអនុវត្តច្បាប់បើប្អូនបិទផ្លូវលើដីសាធារណៈរបស់រដ្ឋទៅវិញឬចេញឬចេញប្អូនត្រូវដឹងពេលដែលឯងរំលោភលើផ្លូវសាធារណៈរបស់រដ្ឋបើគេប្តឹងទៅប្រព័ន្ធច្បាប់ប្អូនត្រូវមានទោសអាអញ្ចឹងឥឡូវនេះខ្ញុំដាក់យន្តការចុះត្រឹមប៉ុណ្្នឹងពុកមេឃុំពុកមេភូមិលោកជាវាយស្រុកភូមិបាលជំនាញសូរិយាដីយកប្លង់គោលទៅត្រួតពិនិត្យឡើងវិញឲ្យបងរួចហើយឲ្យពុកម៉ែប្រជាពលរដ្ឋត្រូវថយទាំងអស់ទៅតាមព្រំដីរៀងរៀងខ្លួនដែលបានផ្តិតមេដៃទទួលស្គាល់ព្រំមុននឹងចេញប្លង់រឹងតើណាអ្នកណាលើយថយតើណាអ្នកណាលើយអ្នកណាបំពេញត្រូវថយទាំងអស់តែប៉ុណ្ណឹងបានហើយតម្រឹមតាមនឹងតែម្ដងត្រួតពិនិត្យឡើងវិញអើលោកអ៊ំលោកអ៊ំខ្ញុំសុំវល់មួយបានទេលោកអ៊ំបើកូនវល់កូនអត់អង្គសុំបានតែបើអង្គសុំដីរបស់រដ្ឋបំពេញលើសិទ្ធិប្រជាពលរដ្ឋអ៊ំអត់អាចទទួលយកបានទេអត់ទេលោកអ៊ំការងារហ្នឹងខ្ញុំសុំ
សុំយ៉ាងម៉េចចាខ្ញុំសុំថាសុំឆ្នាពួកឯងដីហ្នឹងអត់មានអ្នកប្រើប្រាស់ទៀតទេណាលោកអ៊ំពីក្រោយអត់មានផ្ទះនៅទេហើយខ្ញុំសុំគាត់គាត់ក៏ឲ្យខ្ញុំដែរមួយខាង3ម៉ែត្រអញ្ចឹងបានក្មួយហ៊ានធ្វើលោកអ៊ំអត់បានទេសុំមេភូមិគ្មានសិទ្ធិទេណាឲ្យកូនទេបើកូនចង់សុំតប្រកាសប្រជាប្រដ្ឋមកភូមិនោះតើគេឲ្យកូនអត់ចាបើពីក្រោយហ្នឹងអត់មានផ្ទះផងលោកអ៊ំបើតបពីហ្នឹងទៅវាមានផ្ទះហើយចាបាទស្ដាប់អ៊ំណាកូនចង់បានអ្វីដែលកូនចង់បានត្រឹមត្រូវបានតែបើកូនចង់បានចំណែកសមូហភាពជាដីរបស់រដ្ឋកូនមិនអាចយកបានទេនេះជាផលប្រយោជន៍សម្រាប់មិនមែនសម្រាប់កូនឯងមួយឆ្នាំពីរឆ្នាំរាប់រយឆ្នាំកោតឆ្នាំលានឆ្នាំទៅមុខទៀតលើទឹកដីហ្នឹងអញ្ចឹងត្រូវត្រៀមទុកដីហ្នឹងឲ្យសម្រាប់មនុស្សចំនួនក្រោយប្រើតោះណាលោកអ៊ំខ្ញុំមានធ្វើនៅលើហ្នឹងទាំងអស់ទេលោកអ៊ំសំខាន់តែចូលបន្តិចឥឡូវអូនឥឡូវកូនចូលប៉ុណ្ណាអូនចូលតែ1ម៉ែត្រកន្លះទេលោកអ៊ំចាហើយទៅចូលធ្វើស្អីចាបាទលោកមេភូមិគាត់អនុញ្ញាតឲ្យខ្ញុំធ្វើឥឡូវមិនដឹងទេឥឡូវអ៊ំអត់ឲ្យទេព្រោះពុកម៉ែយើងមិនអានមើលមកប្រហែលអ្នកលើកញ្ញាផ្លូវហ្នឹងលើកដៃមើលមកប្រហែលអ្នកតែ4អ្នកណាចប់ឥឡូវមើលបងសួរឥឡូវផ្លូវហ្នឹងយ៉ាងម៉េចពួកឯងចំណែនគ្នាមួយបានមួយអត់ទេដឹងហ៎ម្នាក់មកខាងម្នាក់ពាក់កដាលអាខាងនេះពាក់កដាលខាងនេះពាក់កដាលអូនិយាយពាក់កដាលកូនពាក់កដាលអ៊ំកំពុងរោមមុខអ្នកយកហ្នឹងឥឡូវឃើញបដ ாய் ណែគេថាមិនតាន់ឆ្លោះគ្នាអត់ដឹងរឿងពិតទេដល់ឆ្លោះគ្នាបានដឹងថាណាយកច្រើនណាយកតិចឥឡូវដឹងហើយហ៎ពុកមិនឃុំបាទឥឡូវគិតមិនខ្មិចអ្នកយកដីរត់មកឆ្លោះគ្នាចំពោះយើងនេះឲ្យដីរត់ទៅវិញទៅតាមឥឡូវយកដីរត់វិញនឹងទៅលោកអ៊ំខ្ញុំសុំនិយាយតិចខ្ញុំចូលទៅធ្វើផ្ទះហើយឥឡូវខ្ញុំមានផ្លូវវិញឲ្យគាត់ដើរហើយកាត់ប្លង់ឲ្យទៀតឲ្យទៅជាដីរត់វិញផ្លូវខ្ញុំហ្នឹងហើយចូលទៅដល់ដីគាត់នឹងភ្លុកហ្មងចាអត់មានហើយចូលមកចូលលាន់ទៅភ្លុកហើយទៅមកឆ្លោះគ្នាទៅអីចុះអាយ៉ាខ្ញុំឲ្យអាពាក់កដាលដីគេយកចង់មកមុខឥឡូវអញ្ចេះឥឡូវអ៊ំស្ដាប់តន់តើតម្រូវការដីនឹងធំទេពុកមិនឃុំតម្រូវការសម្រាប់បងប្អូនយើងក្រៅនេះមើលឡើងលើអាកាសឲ្យបងផែនទីឡើងបងមើលដីនឹងនៅចំណុចតណាកន្លែងបញ្ហាឯណាដីនឹងនឹងផ្លូវនឹងហ៎ផ្លូវនឹងឡើងមកផ្ជិតត្រង់ណាបងសួរដីដែលបញ្ហានៅតណាចំណុចគោលដៅដាក់តលាក់ location នេះចាំបងហ៎មើលពុកមិនឃុំច្អល់មើលតណាមើលអានឹងផែនទីលើអាកាសនេះកំពុងតែមើលនេះទាញពីតនុងមកដាក់តនឹងនេះឡើយពីក្រោយនេះបាទឥឡូវគាត់ធ្វើផ្លូវវាងឲ្យតណាអូអញ្ចឹងផ្លូវនឹងអត់ធ្លាយមកចេះទេដោយសារធ្វើផ្ទះហើយបាទគាត់សុំដោះដូរឲ្យដីដើម្បីកុំឲ្យបានប៉ះពាលអូដោះដូរដីក្រោយដោយសារយោងទៅតាមការងារនេះខាងនេះគឺបានធ្វើហើយអញ្ចឹងកុំឲ្យផ្លូវបុកចំវាប៉ះលំនៅបាទអញ្ចឹងយើងក៏ងាកផ្លូវនេះមកខាងនេះបន្តិចដើម្បីគាត់សងវិញទំហំផ្លូវនៅដដែល5ម៉ែត្របាទប្រវែងអីហ្នឹងរហូតមកដល់ផ្លូវហ្នឹងដដែលអញ្ចឹងហ៎បាទហើយចេះទៀតសុំអាយដាមចំពោះគ្រូសាដែលយើលោកយាយគាត់សុំហ្នឹងគាត់ខែងដល់ថ្ងៃក្រោយទៅកូនគាត់មកនៅអាកន្លែងដែលគាត់ចូលរហងាយអត់មានណានៅអាយដាមព្រិចទុកប៉ុតកន្លែងហ្នឹងអត់ទាន់មានអ្នកណានៅទេប៉ុន្តែលោកយាយគាត់មកសុំនេះដើម្បីរៀបចំផ្លូវឲ្យហើយបាទត្រៀមខ្លាចឃើញកូនគាត់រហូតស៊ីមានបានមកធ្វើផ្ទះហ្នឹងទៅវាអត់មានផ្លូវចេញបាទប៉ុន្តែខ្ញុំគិតទេណាលោកយាយគាត់យកផ្លូវហ្នឹងមកចំហៀងបាទអានេះអាបោអាសម្បោវាយកផ្លូវហ្នឹងមកចំហៀងប៉ុន្តែដល់ពេលវាចេញផ្លូវអានេះចេញតែឯងយាយអត់ឲ្យចេញទេចាណែយាយដល់មកយាយប្តឹងគេឥឡូវយាយត្រូវខាតហ៎មែនទេលោកយាយលោកតាអាបោវាយកផ្លូវហ្នឹងមកចំហៀងប៉ុន្តែដល់ពេលវាធ្វើផ្លូវឲ្យម៉ែខាងនេះវាចេញទាំងអស់ហើយប៉ុន្តែដល់យាយសង្ងំយកផ្លូវហ្នឹងតែម្នាក់ឯងទៅអីម៉េចបើមិនសង្ងំយកផ្លូវហ្នឹងម្នាក់ឯងទេអាបោឯងចេញផ្លូវហ្នឹងកាត់វាងតែឲ្យយាយចាក់ដីធ្វើផ្លូវហ្នឹងឲ្យអស់មកប៉ុណ្ណឹង
លោកយាយលោកតាខ្ញុំសម្រាប់ចឹងត្រូវខុសបើត្រូវផ្ទះដៃមួយកុំឲ្យបានតែម្នាក់ឯងឥឡូវផ្លូវនេះក៏វាគ្មានអ្នកណាទៅសង់ហតែលផ្កាយ5ដែរខ្ញុំមើលសិទ្ធប្រៃយោប៉ុន្តែនេះជារឿងគិតទៅថ្ងៃអនាគតរបស់លោកយាយទេម៉ែគាត់គិតរឿងអនាគតរបស់គ្រួសារគាត់ឥឡូវខ្ញុំសម្រាប់ភូមិបាលក្នុងនាមបងជាប្រធានគណៈកម្មការរៀបចំដែនដីបងមានសិទ្ធិសម្រាប់លើការងារនេះតើណាយោងទៅតាមស្ថានភាពជាក់ស្ដែងផ្លូវនេះបងឲ្យដូររៀងបន្តិចឲ្យដូររៀងចោះមិនបាច់ត្រង់ទេតើណាពុកមិនឃុំពុកមិនភូមិឲ្យដូររៀងចោះប៉ុន្តែឲ្យប្អូនខាងនេះកុំឲ្យវាប៉ះទៅលំនៅវាអីវាខាតបងផលប្រយោជន៍កូនក្មួយយើងខ្ញុំឲ្យធ្វើផ្លូវនឹងងាកបន្តិចវៀងឲ្យខូចទម្រង់បន្តិចចោះអាបោត្រូវចំណាយផ្លូវនឹងទំហំប៉ុណាត្រូវអុសឲ្យរហូតមកដល់ផ្លូវខាងក្រោយនេះតើណាបាទទី1អាបោអ្នកបើកផ្លូវនឹងឲ្យម៉ណេះប៉ុន្តែដីចាស់អាបោបានពាក់កដាលយាយបានពាក់កដាលអញ្ចឹងអាបោអ្នកចេញដីផ្លូវអ្នកចេញដីដែលសម្រាប់ធ្វើផ្លូវយាយអ្នកចាក់ដីធ្វើផ្លូវនឹងបាទតើនេះលោកយាយលោកតាប៉ុណ្្នឹងឯកភាពអត់បើឯកភាពផ្ទះដៃមួយបញ្ចប់រឿងនឹងប៉ុណ្្នឹងលោកយាយលោកតាខ្ញុំដោះប៉ុណ្្នឹងយល់ថាយ៉ាងម៉េចដែរត្រឹមត្រូវទេបើត្រឹមត្រូវពុកម៉ែផ្ទះដៃមួយបាទអត់ទេណាយាយខ្ញុំសុំចាក់អ៊ុំម៉ែសុំយ៉ាងម៉េចខ្ញុំសន្យាផ្លូវនឹងឲ្យបានចាក់ឲ្យតិចទៅដល់ប្រអត់មានអីទេអត់លុយឲ្យកូនចាក់ក្រឡូវចេះឥឡូវម៉ែអាចចាក់ខ្ញុំចាក់បានប៉ុន្តែផ្លូវនឹងតយកមកវិញទាំងអស់ផ្លូវនឹងយកមកវិញទាំងអស់ស្មើគ្នាអានេះខ្ញុំធ្វើផ្លូវនឹងឲ្យហ្មងតែបើម៉ែចង់បានផ្លូវវៀងអាបោចេញផ្លូវម៉ែត្រូវចេញដីចាក់លើផ្លូវនឹងបាទម៉ែព្រមទេហ៎អេឯងឯងក៏ក្តៅក្ហាយហ្មេះបើសិនជាឯងជាអាបោវិញឯងក៏សុំដូចអាបោដែរនៅក្នុងការងារនេះបងមិនសិនសម្រាប់លើឯងទេគឺបងជាបងឯងគិតពីសុខទុក្ខពួកឯងមិនឲ្យឯងយកការមួម៉ងដាក់គ្នានឹងមកគិតពីសុខទុក្ខគ្នាទេតាន់ហ៎តាន់អត់ឯងចូលបើបើទៅកិនលើផ្ទះវាឯងទៅកិនលើផ្ទះវាឯងទៅធ្វើម៉េចឥឡូវបើកផ្លូវទៅបន្តិចទៀតពួកឯងមានឡានហើយវៀងបន្តិចទៅវៀងមកកង្អកហ្នឹងទៅហ៎ទៅបានហើយឯងទៅចង់បានអញ្ចឹងធ្វើម៉េចកាច់ឡើងមកផ្លូវខ្ញុំធ្វើហ្នឹងកុំឲ្យមើលមុខកុំឲ្យបងមើលមុខពួកឯងសម្ដីបាបសោះណាគំនិតបាបហ៎និយាយមកដីហ្នឹងខ្ញុំចង់សុំឲ្យធ្វើផ្លូវអាផ្លូវអាទេដើមវិញហ្នឹងប្រពូពួកឯងគេថាផ្លូវគេធ្វើថ្មីហ្នឹងគេឲ្យតែយើងដើរទេគេឲ្យយើងជិះម៉ូតូអត់ឲ្យយើងបើកឡានស្ដាប់បងស្ដាប់បងសិនឥឡូវឯងស្ដាប់គេនិយាយឬក៏ស្ដាប់បងនិយាយឥឡូវស្ដាប់មួយណាអើបើស្ដាប់បងនិយាយជាច្បាប់តើណែបងឲ្យយកទំហំផ្លូវនឹងដដែលគ្រាន់តែវាដូររៀងផ្លូវនឹងទេទំហំដដែលតើណែអើឥឡូវទៅអាបោអើយអញ្ចេះទៅបងខ្ជិលប្រហែលម៉ែនឹងឪពុកមិនឃុំអាបតនឹងប្រហែលម៉ែអាក្លោបតចូលហើយអាកាច់រៀងខុសរៀងវាបន្តិចមិញហ្នឹងប្រហែលប្រហែលយើងទង់30ម៉ែត្រអូ30ម៉ែត្របានឥឡូវបងសុំបងអ្នកខាតអាបោភូមិបាលពុកមិនឃុំពុកមិនភូមិយកសំណៅផ្លូវនៅក្នុងផែប្លង់មេទាំងអស់យកមកវាស់វែងអាផ្លូវវៀងនឹងទំហំផ្លូវប្រប៉ុណ្្នឹងធ្លាយរហូតមកដល់ក្រោយបាទរួចហើយខ្ញុំឲ្យគេទៅចាក់ដីប្រមាណឡានពុកមិនឃុំឯងមើលដីប្រមាណឡានយកលុយពីខ្ញុំទៅចាក់ហើយឈូសឲ្យស្អាតមិនទៀតឡើយចង់បានអីទៀតស្ដាប់បងឬក៏ឯងចង់តវ៉ាទៀតឥឡូវបងដោះប៉ុណ្្នឹងពេញចិត្តនៅពេញចិត្តឲ្យនៅហ៎ឃើញដីខ្ញុំព្រៃអាខំខោហ្នឹងដោយសារខ្ញុំអត់មានលុយធ្វើផ្ទះនៅបងហ៎អត់ទេអត់និយាយវែងដល់ណាក់ហ្នឹងទៀតទេបងធ្វើតែផ្លូវឲ្យទេហ៎ឯងចេះអោសបងទៅកាន់តែឆ្ងាយឥឡូវកុំឲ្យបងទៅឆ្ងាយពេកណាអាបោ
អើប្អូនទៅវិញស្ដាប់ពុកមេឃុំមកពុកមេភូមិឡើងប្លង់មេនៅក្នុងក្រុងផ្លូវទាំងអស់ទំហំប៉ុណ្ណាប្អូនត្រូវឲ្យទំហំផ្លូវប៉ុណ្ណឹងវៀងក្រាន់ដបងមិនឲ្យត្រង់ដូចមុននេះកុំឲ្យបុកផ្ទះប្អូនតើណាហើយចំនួនរវាងយាយហើយនឹងប្អូនត្រូវបញ្ចប់ដីដែលទទួលបានណាដីដែលទទួលបានប្អូនកុំយកទាំងអស់ដីយាយត្រឹមណាឲ្យគាត់យកត្រឹមនឹងប្អូនដែលមុនយកប៉ុណ្ណាយកប៉ុណ្ណឹងតែចំណែកដីផ្លូវនេះគឺប្អូនត្រូវរៀបចំឲ្យបានដូចដើមហើយដីដែលចាក់20 30ម៉ែត្រនេះបងអ្នកចេញលុយពុកមិនឃុំពុកមិនភូមិទៅមើលអស់ដីប្រមាណឡានមួយឡានអស់ប្រមាណធ្វើសំណើមកខ្ញុំបាទលោកយាយលោកតាពុកម៉ែខ្ញុំដោះអញ្ចឹងឯកភាពឯងបើឯកភាពផ្ទះដៃមួយចប់បានហើយធ្វើបញ្ចូលក្នុងកំណត់ហេតុចប់ណ៎យកបាយឲ្យម៉ែមកកញ្ចប់ត្រីខពីកំប៉ុងផងព្រោះខ្ញុំដឹងថាគាត់មកប្រហែលជាគាត់អារម្មណ៍អត់ទាន់ទទួលទានអីទេគិតរឿងហ្នឹងឥឡូវប្រហែលដោះស្រាយចប់អញ្ចឹងសប្បាយចិត្តហើយចុងភៅឲ្យយកមកបាយជូនម៉ែប្រសាផង